រឿងព្រះចក្របាលលទ្ធិព្រះបរមសាស្តាទ្រង់ទេសនាប្រពធេរៈឈ្មោះចក្របាលកាលពីប្រធេរៈអង្គនេះលោកនៅជាក្រហមមិនទាន់បានចូលមកបួសនោះលោកបានទៅស្ដាប់ព្រះធម៌ទេសនារបស់ព្រះពុទ្ធជាម្ចាស់ហើយកើតសេចក្តីជ្រះថ្លាក្នុងព្រះធម៌នោះយ៉ាងក្រៃលែងមានចិត្តប្រាថ្នាចង់បួសជាភិក្ខុក្នុងព្រះពុទ្ធសាសនាលោកត្រឡប់មកដល់ផ្ទះវិញក៏បានប្រគល់ទ្រព្យសម្បត្តិទាំងអស់ឲ្យដល់ប្អូនប្រុសរបស់ខ្លួនស្រេចហើយទើបសុំលាប្អូនទៅបួសក្នុងសំណាក់នៃព្រះសាស្តាលោកបួសបាន5ព្រះវស្សាហើយលោកក៏បានចូលទៅក្រាបថ្វាយបង្គំសុំរៀនព្រះកម្មដ្ឋាននិងព្រះសម្មាសម្ពុទ្ធបន្ទាប់មកក៏បានថ្វាយបង្គំលាព្រះអង្គទៅបំពេញសមណធម៌នៅក្នុងទីស្ងាត់មួយកន្លែងព្រមជាមួយភិក្ខុសង្ឃជាបរិវារប្រមាណ60អង្គព្រះថេរៈលោកមានសេចក្តីព្យាយាមយ៉ាងខ្លាំងក្លាបំផុតក្នុងការបដិបត្តិធម៌លោកបានតាំងចិត្តសច្ចាអធិដ្ឋានថាអាត្មាអញនឹងមិនសឹងរហូត3ខែនៅក្នុងរដូវភ្លៀងនេះនៅក្នុងវស្សានោះរោគក្នុងផ្នែកក៏បានកើតឡើងដោយព្រះថេរៈគ្រូពេទ្យបានមកជួយព្យាបាលរសារោគប្រគេនព្រះថេរៈហើយបានអរតនានិមន្តឲ្យព្រះថេរៈសឹងបន្តឆ្នាំចូលតាមផ្នែកតែព្រះថេរៈលោកមិនព្រមសឹងបន្តឆ្នាំតាមគ្រូពេទ្យប្រាប់សោះព្រោះលោកបានតាំងចិត្តស្រេចហើយថានឹងមិនសឹងរហូត3ខែអាស្រ័យហេតុនេះហើយរោគភ្នែកនោះក៏រឹងរឹតតែរកាំងឈឺផ្សាជាខ្លាំងឡើងខ្លាំងឡើងរាល់ថ្ងៃមិនយូរប៉ុន្មានភ្នែកទាំងសងខាងរបស់ព្រះថេរៈក៏បានបែកធ្លាយខ្វាក់ងងឹតមើលអ្វីលែងឃើញទាំងអស់ព្រមជាមួយគ្នានឹងការបានសម្រេចជាព្រះអរហន្តសុខវិបស្សកៈលោកដល់ថ្ងៃបវារណាចេញវស្សាហើយព្រះថេរៈបានចម្រើនពោលាពួកញាតិញោមឧបាសកឧបាសិកាដើម្បីនឹងទៅគាល់ព្រះបរមសាស្តាដែលព្រះអង្គប្រថាប់នៅក្នុងវត្តព្រះចេតពន្ធមហាវិហារទីក្រុងសាវត្ថីនៅក្នុងរាត្រីនៃមជ្ឈិមយាមក្រោយពេលភ្លៀងឈប់ធ្លាក់ហើយព្រះថេរៈបានដើរចង្ក្រមទៅមកទៅមកជន់សត្វមេភ្លៀងស្លាប់អស់ជាច្រើនព្រោះលោកមើលមិនឃើញនិងមិនមានចេតនាគិតនឹងសម្លាប់សត្វទាំងនោះផងដែរស្រេចឡើងពេលព្រឹកស្រាប់តែមានភិក្ខុអាកន្តកៈជាច្រើនអង្គបានចូលទៅមើលកន្លែងព្រះចក្របាលលទ្ធិហើយឃើញមេភ្លៀងស្លាប់ជាច្រើននៅក្នុងទីចង្ក្រមរបស់ព្រះថេរៈបានថ្មេះទេះដៀលព្រះថេរៈដោយប្រការផ្សេងៗហើយបាននាំយករឿងនោះទៅក្រាបទូលដល់ព្រះសាស្តាព្រះសាស្តាទ្រង់ត្រាស់នឹងភិក្ខុទាំងនោះថាម្រាលភិក្ខុទាំងឡាយមរណចេតនាគឺចេតនាគិតនឹងសម្លាប់មិនមានឡើយចំពោះព្រះថេរៈដែលជាព្រះអរហន្តខៃណាស្របភិក្ខុអាកន្តកៈទាំងនោះបានក្រាបទូលសួរព្រះពុទ្ធជាម្ចាស់ថាបើពិតព្រះអង្គដកចម្រើនព្រះចក្ខុបាលទ្ធិជាព្រះអរហន្តខៃណាស្របចុះហេតុអ្វីបានជាខ្វាក់ភ្នែកព្រះសាស្តាទ្រង់ត្រាស់សម្ដែងអតីតនិទានថាកាលពីអតីតកាលព្រះថេរៈលោកធ្លាប់ធ្វើជាគ្រូពេទ្យមើលជំងឺភ្នែកសម័យថ្ងៃមួយលោកគ្រូពេទ្យនោះបានទៅព្យាបាលជំងឺភ្នែកឲ្យស្ត្រីម្នាក់នៅតាមជនបទស្ត្រីនោះបានសន្យាជាមួយគ្រូពេទ្យថាបើលោកគ្រូពេទ្យអាចរក្សាព្យាបាលជំងឺភ្នែកនាងខ្ញុំឲ្យបានជាភ្លឺដូចពីដើមវិញនោះនាងខ្ញុំព្រមទាំងកូនប្រុសស្រីនឹងធ្វើជាទាសីចាំបម្រើលោកគ្រូលោកគ្រូពេទ្យរក្សាភ្នែកនាងជាដូចដើមហើយនាងបែរជានិយាយកុហកគ្រូពេទ្យថាលោកគ្រូភ្នែករបស់នាងខ្ញុំឥឡូវនេះមិនបានជាទេវារឹតតែឈឺលើសជាងពីដើមទៅទៀតព្រោះនាងមិនចង់ទៅបម្រើគ្រូពេទ្យនោះឯងចំណែកឯគ្រូពេទ្យបានឮស្ត្រីនោះនិយាយកុហកដូច្នេះហើយមានចិត្តក្រោធខឹងខ្លាំងណាស់បានយកថ្នាំពិសមកឲ្យនាងលាបធ្វើឲ្យភ្នែករបស់នាងទាំងសងខាងមើលអ្វីលែងឃើញទាំងអស់ព្រោះបាបកម្មដែលព្រះថេរៈបានឲ្យស្ត្រីនោះខ្វាក់ភ្នែកនេះឯងបានជាព្រះថេរៈត្រូវទទួលនៅបាបកម្មនោះវិញគឺត្រូវខ្វាក់ភ្នែកនៅក្នុងជាតិនេះនៅក្នុងទីបញ្ចប់នៃអតីតនិទានព្រះអង្គត្រាស់ព្រះគាថានេះថាមនោពពាំងកមាធម្មាមនោសេដ្ឋាមនោមេយាមេនសាជេបតុទ្ធេនៈភាសតិវាករោតិវាតតោនឹងទុក្ខមន្នវេតិចកាំងវៈវៈហតោបទាំងធម៌ទាំងឡាយមានចិត្តជាធំ
miên chất bỏ xa bọn thọt xâm rạch bị chất. Bà bộ côn miên chất trời tô xa bỏ tô xa rai hào ý, tức bây nỉ dây cái đây thua cái đây có ở cọc đài. Rút ông phơ ở cọc nông ai hào ý, xích đây tô cổ rộng mênh đánh chuộc tam cọc bộ côn nụ. Đồ chỉ còn ra tê, vừa tam xa nam chương cô đại ông nông ra tê, giang đồ chân học ảnh.